ើយើងត្រូវរកិនត្រូវរកិនដាក់ឈើនេះមិញបានស្រឡះតិចហើយមកបានស្រឡះទៀតមួយថ្ងៃមុនអូមកដល់លោកឲ្យលោកសិទ្ធប្រៃរកបានស្រឡះហើយស្រឡះក្រមហើយ8ឆ្នាំ9 8ឆ្នាំមុន2 10បាវ3នាក់បាវឥឡូវថើង20ជាងនេះ20ជាងយ៉ាង10ទៀតលោកចូលយកមកមួយទៀតហើយ3បាវទៀតដល់ហើយអូយហើយទៅបាយវាត្រាក់បានអស់បងលើបានចឹងបងទីធ្វើមិនទីទៅមកហើយបងឈប់ហើយតែទីទៅនឹងអូទីទៅវិញលោកបាវទីដើមអាតែនេះចាក់ទៀបាវរងតៅដល់ឡានណាបើសម័យក្រោយដឹកទៅបាវបាវបាវចាក់បាវអូនអាតែមុន3 10បាវអានេះវា19បាវ19អ
ាមុន13នេះ19បាវ32ហើយសរុបទាំងអស់32 32នេះ32ឥឡូវនេះ19 19នោះ13 13ជា32ដល់19បាវជាបាក32បាវបានទាំងអស់32បាវកែមិនសិនស្រូវកែមិនសិនស្រូវស្អីនៅម្ដងហ្នឹងឯងលកាយាយវលកាបាត់រកាកិនត្រូវត្រូវកិនជាងកអើយតាមតាណាសិនណោះវាលួយឥឡូវពេញហ្នឹងហ៎ហ្នឹងហើយកោកកាន់ហើយកាន់បានហើយកោនឹងតិចមើលអត់ឃើញស្រែគឺស្រែ7 8ឆ្នាំនេះគេឲ្យអង្គមកបានប៉ុណ្្នឹងឯងយកកាន់កាន់ឲ្យអស ទេគ្មានអីទេរវងរវើយ